ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាសខណៈនេះផងដែរនឹងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថាកាន់តែស្លុតមកដឹងដំណើរដើមតងឈានដល់ក្រឡាប់ឡានចូលប្រឡាយចាសនៅព្រឹកថ្ងៃទី 17 សូមចូលរួមសោកស្ដាយនិងរំលែកទុក្ខដល់ក្រៀមក្រំជាមួយក្រុមគ្រួសារនៃសពផងបតាមលោកឧត្តមសេនីយ៍ស្នងការក្រោយពីកើតហេតុភ្លាមភ្លាមកំពុងនគរបាលមូលដ្ឋានបានចោះទៅជួយអន្តរាគមន៍ផងដែរប៉ុន្តែជាអកុសលជួយមិនទាន់ដោយសារជន់រងគ្រោះ ក្រឡាប់ចូលប្រឡាយទឹកនៅជាប់ផ្លូវបណ្ដាលឲ្យឆ្លក់ស្លាប់តែម្ដងបន្ថែមពីនេះលោកឧត្តមសេនីយ៍ឯកឈួរម៉ាឌីអធិការនគរបាលស្រុកឆែបបានបញ្ជាក់ថាហេតុការណ៍នេះគឺរថយន្តក្រឡាប់ធ្លាក់ទឹកដោយខ្លួនឯងហើយជន់រងគ្រោះដែលស្លាប់ទំនងជាឆ្លក់ទឹកដែលមិនអាចសង្គ្រោះបានទាន់ពេលវេលា ចាសហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាសគឺមានតែប៉ុណ្ណឹងចាសហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាសដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាសហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា